បាទសួស្តីបងប្អូនប្រិយមិត្តកូនខ្មែរទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រចំណែកកូនខ្មែរទាំងអស់គ្នាបានដឹងថាថ្ងៃនេះខ្ញុំចេញធ្វើការគឺមានបញ្ហាជាមួយនឹងមួយចំនួនបាទគឺមានបងប្អូនមួយចំនួនដែលកាត់យក account ខ្ញុំទៅ fake ហើយ fake account ខ្ញុំហើយកាត់ផុស Facebook ថាលុប account លុប YouTube accountអើកូនខ្មែរតិចហើយក៏ដាក់ profile ខ្ញុំប៉ុន្តែឈ្មោះអ្នកផ្សេងទេបាទគឺអឺនេះគឺជាឈ្មោះ HGJGA នេះហើយក៏មានបងអូនប្រុសម្នាក់កាត់នៅខេត្តសៀមរាបចាញ់បោកគឺកាត់អស់$190បាទក្រោយពីកាត់បានផ្ញើសារទៅដោះដូរគ្នាជាមួយនឹងផ្ញើលុយតាមវិញតាមអីហើយគេផ្ញើ Gmail មកឲ្យគឺអឺខ្មែរតិច @gmail.comហើយ password តិច grade 5ហើយបន្តមកក៏ block Facebook បកកាត់ចោលអញ្ចឹងណាហើយចង់បញ្ជាក់ថាខ្ញុំអត់បានលុជាមួយនឹង YouTube ទេហើយខ្ញុំទើបតែចេញមកពីធ្វើការហើយបងប្អូនទាំងអស់គ្នាបានឃើញគេផុសលុអីបាទសូមមេត្តាប្រយ័ត្នប្រយែងកុំតែងអសោះហើយកុំឆាតមកជេរខ្ញុំបាទសូមបញ្ជាក់អញ្ចឹងសម្រាប់បងប្អូនដែលកាត់និយមហើយចាំមើលកាត់បានចាញ់បោកគេហើយគឺកូនខ្មែរតិចអត់មានបានផុសទេមានគេ fake account Facebook ហើយដាក់រូប profile របស់ខ្ញុំយកទៅផុសហើយគេថតយករូបភាពវីដេអូដែលខ្ញុំបានថតហ្នឹងយកមកបញ្ជាក់ថានេះជាវីដេអូរបស់នេះជាកន្លែងវីដេអូមេនេជឺរបស់គេហើយនេះហើយមានកន្លែងណាទៀតអញ្ចឹងនេះចាំមើលបាទគឺគេដាក់ fake ឈ្មោះ account នេះឈ្មោះ GJ ណា GJ ឥឡូវយើងស្ដាប់ account ទលេងបងនេះទាំងអស់គ្នាគេលក់account ហ្នឹងឲ្យខ្ញុំហើយលក់ account ហ្នឹងឲ្យខ្ញុំហើយ email ខ្ញុំ account ហ្នឹង account របស់ប្រូឯងគឺខ្មែរតិចព្រោះមានអ្នកណាអាចចូលមកលើនឹងបានទេព្រោះអាកន្លែងហ្នឹងមានតែម្ចាស់ admin ទេដែលអាចចូលបានបាទកន្លែងហ្នឹងគឺអញ្ចឹងហើយគេបានកណ្ដាគេថតវីដេអូ screen វីដេអូដែលគេកំពុង play អញ្ចឹងទៅនៅកន្លែងវីដេអូដែលខ្ញុំបានបង្ហាញហ្នឹងហើយគាត់បង្ហាញថានេះជា channel របស់គេពិតប្រាកដមែនអញ្ចឹងគាត់ក៏ជឿពីព្រោះគាត់ថាគាត់គិតថាគ្មាន admin ណាគ្មាន channel ណាដែលមិនមែនជា admin ទៅគ្រប់គ្រងបានទេអញ្ចឹងគាត់ពិតជាជឿ 100% មែនអញ្ចឹងគាត់បានចាញ់បោកគេហើយបងស្រីគាត់ក៏ទេមកខ្ញុំហើយខ្ញុំក៏បាននិយាយជាមួយគាត់ដែរទាំង3នាក់តែម្ដងហើយគាត់មិនសូវជាជឿខ្ញុំអត់ប្រមាណទេហើយក៏មានកត់ comment ថាកត់ក៏បាន comment ដែរហើយខ្ញុំក៏បានតប comment ដែរហើយកត់ comment មកខ្ញុំឆ្ងល់មែនតែនហើយគាត់ថាម្ដងប្រូបោកលុយម្ដងប្រូបោកលុយខ្ញុំធ្វើអីប្រូនិយាយថាលុខ្ញុំវេលុយហើយអត់ឲ្យ account អញ្ចឹងខ្ញុំក៏តបថាអត់យល់និយាយពីអីហ្នឹងប្រូបោកលុយអីគេមិនដឹងអីផងចេះតែថាមកណាស់ហើយបានតិចទៀតកត់ក្អែតមកហើយឆាតមកខ្ញុំអញ្ចឹងណាហើយទេមកបងស្រីកត់ក៏កត់ជេរខ្ញុំដែរហើយបើបងប្អូនណាឃើញមាន account គេដាក់រូបអីអញ្ចឹងនៅលើ Facebook YouTube អីណាបើឃើញមានគេដាក់រូបលក្ខណៈបោកអញ្ចឹងគឺបោកថ្មីទៀតហើយគឺគេយកវីដេអូណាមួយដែលគេបង្រៀនអញ្ចឹងទៅហើយគេដាក់ fake account ទៅហើយគេផុសលុបន្ទាប់ពីផុសលុមកគឺគេដាក់តម្លៃប្រមាណអញ្ចឹងមកហើយវេលុយឲ្យគេទៅគេផ្ញើ email មកឲ្យអញ្ចឹងសូមបញ្ជាក់ថាបងប្អូនទាំងអស់គ្នាអត់ស្គាល់មនុស្សម្នាក់ដែលផុសលុក channel ហ្នឹងទេសូមកុំបាទសូមកុំតែងប្រទេសដាស់សូមបញ្ជាក់ថា channel របស់ខ្ញុំគឺមានតែកូនខ្មែរតិចគឺ profile របស់ខ្ញុំគឺនៅពេលដែលបងប្អូន view មកមិនដឹងថាមានកន្លែងណាបញ្ជាក់ទៀតនេះគឺរចនាពេជ្រហើយកន្លែង nickname នេះគឺកូនខ្មែរតិចនឹងកន្លែងហ្នឹងក៏គេបន្លំបានដែរប៉ុន្តែអ្វីដែលគេបន្លំមិនបាននោះគឺអូខេយើងអាចមើលបាន Facebook ហ្នឹងគឺ join Julie 2017គឺ account នេះគឺខ្ញុំបានលេង Facebook ហ្នឹងចាប់ពី account ដែលខ្ញុំបានបង្កើតគឺ Julie 2017អ្វីដែលបញ្ជាក់ច្បាស់លាស់គឺនៅទីនេះបើបងប្អូនឃើញអីសូម view កន្លែងហ្នឹងផងបាទ view កន្លែងហ្នឹងផងដើម្បីកុំឲ្យចាញ់បោកជន់ខិតខូចដែលយកឈ្មោះខ្ញុំយករូបខ្ញុំទៅបង្កើត Facebook ថ្មី fake ហើយថតវីដេអូដែលខ្ញុំបានបង្រៀនហ្នឹងយកទៅលក់ឲ្យបងប្អូនទាំងអស់គ្នាផុសថាលក់ channel ឆានអី channel ឆានអីអញ្ចឹងទៅអញ្ចឹងហើយសូមបងប្អូនទាំងអស់គ្នាកុំចាញ់បោកគេក្តៅក្រហាយមែនតើថ្ងៃនេះមកដល់ទើបចេញធ្វើការក៏មានរឿងអញ្ចឹងកើតឡើងថាថតវីដេអូ
bạn ta ban thò để xa lại vậy với bộ cọt chẳng hay ở bộ cọt nó gọi tha cọt tha từ lệ ấy đôi chấm đai đôi ấy chẳng hay chấm thực ca trên tăng mong chùa mong bảy trên mong bảy giúp từ một đó môn đăng amen pe lệ từ châu từ cho bộ mong phôi từ ngọc niết tê cột cơ mà tê ní cứ chấm tục khoản tài sum rap chạy rum lại chấm này đăng để miên chun đào mong phôi từ ngọc niết tê bản nó cứ miên từ cho bộ tê lấy việc cho mình khoan một rồi là chieng năng đai chẳng nè chẳng sum mong phôi từ ngọc niết bây giờ bây giờ chấm pu ca bộ ថ្មីថ្មីនេះការឆោតបោកល្បិចថ្មីនេះបងប្អូនប្រិយមិត្តឃើញហើយសូមជួយ like ហើយជួយ share វីដេអូនេះទៅកាន់បងប្អូនអស់គ្នានៅ MMO ដែលរកស៊ីតាម online ទាំងអស់គ្នាដឹងទាំងអស់គ្នាដើម្បីកុំឲ្យចាញ់បោកល្បិចថ្មីរបស់គេហ្នឹងនេះគឺជាកំដៅល្បិចថ្មីមួយសម្រាប់បងប្អូនអស់គ្នាគួរតែដឹងគឺគេថតយកវីដេអូដែលខ្ញុំបានបង្រៀននិងដែលខ្ញុំបានគ្រប់គ្រងលើវីដេអូរបស់ខ្ញុំគឺកត់យកទៅផុសធ្វើជាសាកសីអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទេសនាសូមជួយ share ហើយនិងជួយផុសនៅលើ Facebook បងប្អូនទាំងអស់គ្នាផងនៅការឆប់បោកមួយនេះដើម្បីកុំឲ្យបងប្អូនដែលកត់ចង់បានទិញឆានែលអញ្ចឹងចាញ់បោកគេអញ្ចឹងណាបងប្អូនទាំងអស់គ្នាដោយសារខ្ញុំដល់ពេលទៅធ្វើការទីអញ្ចឹងខ្ញុំអត់បានថតវែងឆ្ងាយទេដោយសារខ្ញុំប្រញាប់ផុសប្រាប់បងប្អូនទាំងអស់គ្នាបានដឹងអញ្ចឹងដើម្បីកុំឲ្យចាញ់បោកគេបាទសូមយើងប្រយ័ត្នប្រយែងទាំងអស់គ្នាជន់ខលខូចចេះតែមានគំនិតប្លែកមកបាទសូមជួយចែករំលែកនៅចំណេះដឹងក៏ដូចជាដំណឹងមួយនេះទៅកាន់បងប្អូន MMO ទាំងអស់គ្នាដើម្បីឲ្យគាត់ដឹងខ្លាចគាត់ចាញ់បោកមនុស្សប្រភេទអញ្ចឹងបាទគាត់អត់មានការងាយធ្វើទេគឺគាត់ចាំតែឆោតបោកគេហើយគាត់យកឈ្មោះខ្ញុំហ្នឹងយកទៅ fake ទៀតវាឆ្ងាញ់ត្រង់ហ្នឹងធ្វើឲ្យឈ្មោះ Channel Konkhmer Tech ខ្ញុំហ្នឹងមានអ្នកជាច្រើនដឹងហើយក៏ពួកគាត់ហ្នឹងនឹងបាទគាត់ហ្នឹងក៏គិតមកអាក្រក់មកលើខ្ញុំដែរអញ្ចឹងសូមបញ្ជាក់ថាខ្ញុំមិនបានទៅឆោបោកឬក៏លក់ Channel Konkhmer Tech នេះទេទោះបីជាស្លាប់ក៏ខ្ញុំមកលក់ដែរ Channel Konkhmer Tech នេះខ្ញុំទុកក្រាន់ជាចែករំលែកចំណេះដឹងរហូតដល់ខ្ញុំទៅខ្មែរទៅទៀតអញ្ចឹងគឺខ្ញុំអត់លក់ទេខ្ញុំសូមបញ្ជាក់អញ្ចឹងហើយក៏ខ្ញុំអត់មាន Channel លក់ឲ្យបងប្អូនណាដែរបញ្ជាក់កូនខ្មែរតិចអត់មានលក់ Channel ជាដាច់ខាតអញ្ចឹងសូមបញ្ជាក់ត្រង់កន្លែងហ្នឹងឲ្យបានច្បាស់បាទអញ្ចឹងអូខេអរគុណបងប្អូនទាំងអស់គ្នាខ្ញុំក៏ចិត្តដល់ម៉ោងទៅធ្វើការត្រូវមួយទឹកមួយអីស្លៀកពាក់អាវទៅធ្វើការដែរចូលម៉ោងមិន10ម៉ោងមិន10ឥឡូវនេះម៉ោង10កន្លះហើយអញ្ចឹងអូខេអរគុណបងប្អូនទាំងអស់គ្នាសូមជួយចែករំលែកផងនៅវីដេអូនេះសូមចែក Like ផងដែរហើយអូខេបាយបាយសុខសប្បាយសំណាងល្អពីកូនខ្មែរតិច